ន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តក្រចេះសូមជូនរបាំស៊ីផ្លែខ្នុរឬចោកកងលលបរបាំនេះប្រើដោយឧបករណ៍បំពង់ឬស្សីនៅពេលនេះសូមអញ្ជើញភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិទស្សនាកម្សាន្តដូចតទៅ